អ្វីទៅហៅថាការរៀបចំឥណទានឡើងវិញហើយនរណាខ្លះអាចស្នើសុំរៀបចំឥណទានឡើងវិញបានការរៀបចំឥណទានឡើងវិញឬហៅថា loan restructuring គឺជាដំណើរការដែលគ្រឹះស្ថានហិរញ្ញវត្ថុផ្លាស់ប្ដូរលក្ខខណ្ឌនៃកិច្ចសន្យាកម្ចីជួយដល់អ្នកដែលកំពុងជួបបញ្ហាលំបាកនៅក្នុងការបង់សងត្រឡប់គោលបំណងចម្បងធំបំផុតនៅក្នុងការរៀបចំឥណទានឡើងវិញឬក៏ loan restructuring នេះគឺដើម្បីជួយសម្រួលដល់អតិថិជនដែលមានការលំបាកនៅក្នុងការបង់សងត្រឡប់ខកខាននៅក្នុងការបង់សងត្រឡប់ហើយមួយវិញទៀតនោះគឺជួយកាត់បន្ថយហានិភ័យដល់គ្រឹះស្ថានហិរញ្ញវត្ថុផងដែរជាទូទៅអ្នកដែលអាចស្នើសុំរៀបចំឥណទានឡើងវិញបានឬក៏ loan restructuring នេះគឺជាអតិថិជនឬក៏ម្ចាស់អាជីវកម្មដែលកំពុងតែជួបផលលំបាកនៅក្នុងការបង់សងត្រឡប់ឬក៏គ្មានលទ្ធភាពនៅក្នុងការបង់សងត្រឡប់នៅក្នុងលក្ខខណ្ឌបណ្ដោះអាសន្នណាមួយឧទាហរណ៍ថាលោកអ្នកជួបបញ្ហាអាជីវកម្មនៅក្នុងកំឡុងពេល COVID-19 ឬក៏បាត់បង់ចំណូលឬក៏ចំណូលរបស់អ្នកថយចុះជាដើមនេះគឺជាអត្ថប្រយោជន៍ខ្លះៗនៅពេលដែលអ្នករៀបចំឥណទានឡើងវិញឬក៏ loan restructuring ទី1គឺជួយពន្យាពេលនៃការបង់សងត្រឡប់មានន័យថាអតិថិជននឹងបង់សងត្រឡប់ប្រចាំខែតិចជាងមុនប្រសិនបើគ្រឹះស្ថានពន្យាពេលនៃការបង់សងត្រឡប់ឲ្យអតិថិជនហើយអតិថិជនអាចស្នើសុំគ្រឹះស្ថានពន្យាពេលបង់សងប្រាក់ដើមឬការប្រាក់ក្នុងរយៈពេលជាក់លាក់ណាមួយទី2នោះគឺជួយសម្រួលអត្រាការប្រាក់ឬក៏បន្ធូរបន្ថយអត្រាការប្រាក់ជួយសម្រួលបន្ទុកដល់អតិថិជនដោយការផ្អាកសងត្រឡប់ជាបណ្ដោះអាសន្នឬបង់តែអត្រាការប្រាក់សិនរីឯប្រាក់ដើមនឹងសងត្រឡប់នៅពេលក្រោយការធ្វើបែបនេះភាគច្រើនគឺនៅពេលដែលអតិថិជនបាត់បង់លទ្ធភាពសងឬមិនអាចសងបានក្នុងរយៈពេលកំណត់ណាមួយតែនឹងសងវិញនៅពេលស្ថានភាពធូរស្បើយឡើងវិញឧទាហរណ៍ការកំឡុង COVID-19 គ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់បានអនុគ្រោះឲ្យអតិថិជនទាំងអស់អាច loan restructuring បានដើម្បីជួយសម្រាលបន្ទុកនៅក្នុងអាជីវកម្មរបស់ពួកគាត់ក៏ដូចជានៅក្នុងក្រុមគ្រួសារផងដែរតើលោកអ្នកគួរធ្វើដូចម្តេចទើបអាចស្នើសុំឲ្យគ្រឹះស្ថានហិរញ្ញវត្ថុធ្វើការរៀបចំឥណទានជូនលោកអ្នកបានជាដំបូងអ្នកត្រូវតែប្រាប់និងពន្យល់ទៅកាន់គ្រឹះស្ថានធនាគារប្រាប់ពីបញ្ហាដែលអ្នកកំពុងតែជួបប្រទះនិងប្រឈមហើយស្នើសុំឲ្យខាងគ្រឹះស្ថានហិរញ្ញវត្ថុធ្វើការរៀបចំឥណទានឡើងវិញជូនលោកអ្នកជំហានបន្ទាប់គឺលោកអ្នកត្រូវតែរៀបចំឯកសារដែលពាក់ព័ន្ធទាំងអស់ដែលជាតម្រូវការរបស់ធនាគារដូចជារបាយការណ៍ហិរញ្ញវត្ថុរបស់លោកអ្នកចំណូលចំណាយលំហូរសាច់ប្រាក់ក៏ដូចជាស្ថានភាពបំណុលបច្ចុប្បន្នរបស់អ្នកផងដែរបន្ទាប់មកលោកអ្នកត្រូវតែចរចាជាមួយនឹងភាគីធនាគារដោយបើកចំហនិងភាពស្មោះត្រង់ជាពិសេសអ្នកត្រូវតែបង្ហាញពីឆន្ទៈរបស់អ្នកពីការចង់បង់សងត្រឡប់ទៅកាន់ភាគីធនាគារវិញហើយលោកអ្នកត្រូវតែប្រាកដថាការចរចារបស់អ្នកគឺមិនមានភាពលំអៀងនិងមិនមានផលប្រយោជន៍ទៅកាន់ភាគីខាងណានោះទេចាប់ពីចុងឆ្នាំ2024ការ restructure បែបនេះផ្ដល់ផលល្អចំពោះអ្នកជាអតិថិជនក្នុងការរក្សាពិន្ទុឥណទានជៀសវាងខូចប្រវត្តិឥណទានឬអ្នកខ្លះស្គាល់ថាខូច CBC សម្រួលដល់ការបង្វិលសាច់ប្រាក់និងនៅតែអាចបន្តអាជីវកម្មបានធម្មតាហើយក៏ផ្ដល់ទំនុកចិត្តដល់ធនាគារផងដែរយ៉ាងណាមិញការរៀបចំឥណទានឡើងវិញគឺជាជម្រើសដ៏ល្អសម្រាប់អ្នកដែលកំពុងជួបការលំបាកផ្នែកហិរញ្ញវត្ថុហើយលក្ខខណ្ឌនឹងខុសៗគ្នាអាស្រ័យទៅលើគ្រឹះស្ថានហិរញ្ញវត្ថុនិងស្ថានភាពហិរញ្ញវត្ថុរបស់អតិថិជនលោកអ្នកគួរតែពិចារណាជាមួយនឹងគ្រឹះស្ថានដើម្បីស្វែងយល់បន្ថែមអំពីជម្រើសឬលក្ខខណ្ឌផ្សេងៗនៃការរៀបចំឥណទានឡើងវិញដូច្នេះហើយប្រសិនបើលោកអ្នកជួបបញ្ហាលំបាកនៅក្នុងការបង់សងត្រឡប់សូមប្រញាប់ទាក់ទងទៅកាន់គ្រឹះស្ថានហិរញ្ញវត្ថុដើម្បីស្វែងរកដំណោះស្រាយនិងការប្រឹក្សាជៀសវាងការគេចវេះមិនបង់សងត្រឡប់ហើយជានេះទៅទៀតនោះគឺវានឹងផ្ដល់ផលប៉ះពាល់នៅពេលដែលអ្នកស្នើសុំកម្ចីនៅពេលក្រោយប្រសិនបើលោកអ្នកគេចវេះមិនបង់សងត្រឡប់វាអាចនឹងខូចប្រវត្តិ CBC របស់លោកអ្នកជាពិសេសជានេះទៅទៀតនោះលោកអ្នកគួរតែជៀសវាងការខ្ចីបបំណុលពីខាងក្រៅឬក៏បំណុលក្រៅផ្លូវការយកមកដោះស្រាយបញ្ហា។